¡Ay, ya! ¡Ay, no, no, no! ប្រកួតនេះបានដណ្ដើមពានអាចជួលការធៀវនេះគឺបន្តបាទអមគឺថោថៃThank you.
ជាមានបាទគ្នាហើយបាច់កាច់អត់ទូលហើយមួយដៃមួយជង្គង់ដៃមួយណាស់អើយអើយតោះហីចាក់ទៅមកចាក់ទៅមកវល់វល់ចាក់ចាក់ជុំផ្ដាំពីមុនតុងត្រែត្រែត្រែជង្គង់អើយអត់ទាន់បបាយទេបាទឡើយគ្រូអើយលេងជង្គង់ច្រាមទៅទេអុយយ៉ាអេណូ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 បាទអីបាទប្រកួតបន្តអ
ទៀតបាទមិនតង់តោមិនរួចចូល5 2ប៉ុន្តែចាក់បាយគឺថាតោថេចេញបានច្រើនមែនតើអឺចាប់បាត់បាយបង្គោលក្រហមកីឡាករហុលទេញអ្នកកីឡាករប្រកួតភ្នៀវអេលីតពុតតំដល់ពុតទុ